គ្រាប់ឲ្យគ្រាប់ម៉ែគ្រាប់ឲ្យម៉ែ បាទ។ ឲ្យគ្រាប់ម៉ែគ្រាប់អើយអញឲ្យយកគ្រាប់គាត់វាម មានមកវិញណាញ៉ាំបានដាក់មកទេ ចុកបានអីបាញ់អីមកបានអីបាញ់ចូលចាប់មិនចឹង ចូល ចូលចាប់មកកទ្របឯកទ្របពីលើទៅឯកទ្របកទ្របអើណៃឯកុំចាំបាច់កវាអើមកមកមកគាត់មកមកមកយកមកមកនេះបានហើយមកនេះមកកូនណាកើមកផ្លូវនេះឯទៅផ្លូវនោះទៅអីនេះផ្លូវនេះកូននេះផ្លូវនេះហេហេហេមកមកគ្រាប់ឲ្យគ្រាប់ម៉ែគ្រាប់ឲ្យម៉ែ បាទ។ ឲ្យគ្រាប់ម៉ែគ្រាប់អើយអញឲ្យយកគ្រាប់គាត់វាម មានមកវិញណាញ៉ាំបានដាក់មកទេ ចុកបានអីបាញ់អីមកបានអីបាញ់ចូលចាប់មិនចឹង ចូល ចូលចាប់មក ជុំអញមិនចូលទៅ ចុងឯងចូលទៅអញចូលមិន ឆ្ងល់ឯងដល់ម៉ែជំនាញមកកណោដុកទ័រជាងឡានជាងម៉ូតូទីមកកណោឲ្យកូនរៀនឲ្យកូនមករួចលួចមករៀនលួចមន់គេ និយាយច្រើនមែនឯងដឹងដែរតើថាតំណមគ្រួសារយើងតាទៀនទិញគេស៊ីបកាច់ងាប់អាគ្រួសារឡើងនោះនោះឃើញអត់តើតាលួចបានស៊ីទៅវារងរឿងវាចម្រុងចម្រើនចូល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 ចាប់ អញចាស់គេអញចាស់គេតន់ អញស្អប់ដល់លឿនលឿនណាស់ចូល អូយម៉ែទៅលួចខ្ញុំចាំមើលផ្លូវឲ្យ អាកើឯងទៅអត់ទេឯងទៅអត់ទេ ម៉ែ ឯងទៅ ទៅទៅខ្ញុំទៅ ទៅចាប់នេះទៅចាប់អញលេខបាញ់មកអញបាញ់ឯងទៅទៅលឿនចាប់អាឈ្មោះហ្នឹងមកកូនទៅលឿនមកអញអើឆ្វេងស្ដាស្ដាមកូនស្ដាំស្ដាំស្ដាំកទ្របឯងកទ្របពីលើទៅឯងកទ្របកទ្របអើណៃឯងកុំចាំបាច់កវាអើមកមកមកកូនមកមកមកយកមកមកនេះបានហើយមកនេះមកកូនណាកើមកផ្លូវនេះឯងទៅផ្លូវនោះទៅអីនេះផ្លូវនេះកូននេះផ្លូវនេះហេហេហេអូយយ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 ចូលចូលចូលអូយលបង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  លួចលួច លបងយាយគ្នាសិន ចូល យាយគ្នាលបងយាយគ្នា ចោលញីចោលញីឈ្មោល យាយគ្នាកូនខ្ញុំមានអាលួចលបង អត់មានកូនទៅលួចទេតាលួចគឺលួចទាំងពីរចោលគឺចោលទាំងពីរឯង លបងលបងយើង ឡើងមក លបងយើងលើករឿងទាំងឡាយណាដាក់លើតុនិយាយគ្នាសិន អត់មានដាក់លួចតុកទេចង់និយាយគ្នាទៅនិយាយនៅភូមិភូមិ សុំសុំសុំលបងខ្ញុំអៅស្អ អត់មានមកទៅ អត់ទៅលបងខ្ញុំធ្វើហើមខ្ញុំលបងឯងប្រយ័ត្នដាច់សខ្ញុំលបងឯងមានទោសទៀត ងើបព្រាមងើបមកងើបមកទៅភូមិភូមិ អូអត់ខ្ញុំទៅឡើយប៉ុន្តែខ្ញុំនេះសិនលបង ហេអត់មានឡើងកុំមកកុំឡើង ធ្វើហើមឥឡូវចេះលបងខ្ញុំចង់ប្រាប់ពីទុកលំបាកបើខ្ញុំតែខ្ញុំវាមានទុកលំបាកខ្លះលបងចូលបន្ទប់មួយខ្ញុំផ្លែ លៀងទៀតហ្នឹង លបងបន្ទប់លបងឯងនៅណាខ្ញុំសុំចូលមកផ្លែហើយខ្ញុំប្រាប់ពីទុកលំ ហេទៅបន្ទប់ខ្ញុំខ្ញុំយកទៅភូមិភូមិមក កូនខ្ញុំវាចង់ស៊ីមាន់លបងឯងឥឡូវចេះទៅលបងឯងស៊ីខ្ញុំវិញទៅលបងស៊ីខ្ញុំវិញទៅខ្ញុំឲ្យស៊ីចូលផ្លែមកបងចូលផ្លែមកទឹកខ្ញុំអស់ហើយហឹមហឹមឯង ហេ មក ទៅហ្នឹងដែរ អញថតចឹងហី ហេទៅចឹងហើយមិន ប្តឹងនង ហេប្រង ប្តឹងមិនប្តឹងឯងមកលោបអញហ្នឹង ហេប្រងព្រៀងគ្នាដែរមិនទៅ ព្រមព្រៀង ពីមាន់ ពូបលេងមើលទៅវាមកលោបខ្ញុំវាមកលោបខ្ញុំវាចាត់កម្រិតខ្ញុំចូល ណែទៅញ៉ៃលួចមាន់ខ្ញុំនោះ អូមានផតាងអីឥឡូវលួចមាន់មានផតាងអីតែមកលោបមានផតាងនេះខ្ញុំថតបានទាំងអស់ខ្ញុំរិចតាំងពីចាប់ត្រាក់ដើមស្រាក់កោម៉េះតែពីត្រាក់ខោប្រឡែលើអាវខ្ញុំរិចបានទាំងអស់ ញ៉ៃប្រងព្រៀងដែរដល់ណែខ្ញុំចូលដែរ ផតាងនៅណាតែអាមលោបមានផតាងត្រៀម10លានទៅ វីបែកអញអើយអញអើយអញអាគេលួចមាត់អត់មានប៉តាំងអាគេទាញដៃចូលទប់ទឹកគេមានប៉តាំងទាំងអស់ណាឡាប្រឹងណាលកណាប្រឹងណា អឺវិញនៅផ្ទះ អញ្ចឹងមួយថ្ងៃហ្នឹងមេឃភ្លៀងឡើងចង់ម៉ាក់មេងដល់មកគេមកលេងយើងសោះហើយបានអីហ្នឹងហ៎ អូយនេះទិញនំមកផ្ញើហើយឲ្យផ្ញើចាយដែរហ្នឹងហើយចុះចាយបានតាណាអើយ អត់ដឹងណាមួយបង្កបាត់ឆឹងនេះឯងដើរចេញមកក្រៅមកមានឃើញ ស្ងាត់ឆឹងនៅផ្ទះ ហើយទិញមកច្រើនមែន ទិញមកច្រើនអីប៉ុណ្ណឹងនេះឯងទិញនំ burger រៀធុងផ្ញើឆ្ងាញ់នៅផ្ទះពីអ្នកប្តីអង្គុយញ៉ាំរហូតហ្នឹងសាក់ភ្លក់មួយ មកមកមកឯងផងតាឃ្លានហ៎ មាត់ ឆ្ងាញ់ហ្មង ហើយហត់ទៅណាបានហ្នឹងហ៎ អូយកន្លែងណាក៏មានដែរមិនចាំបាច់តែឯងទិញមកណា25ខែក្រុមគេមានទាំងអស់តាមម៉ាតតូបចាប់ហួយតូចធំមានទាំងអស់ ឆ្ងាញ់នេះហើយមានដល់3ស្អីគេខ្លះហ្នឹង 3រសជាតិនំ burger រៀងធំមាន3រសជាតិនេះនៅលើដៃអញញ៉ាំនេះគឺរសជាតិស្លឹកតយ ហ្នឹងហើយខាងនេះ នេះរសជាតិទុរេន រសជាតិទុរេនអូឯងចូលចិត្តទុរេនបងឯងក៏ចូលចិត្តដែរទុករ សជាតិស្ទ្រូប៊េរីគឺឯងចូលចិត្តញ៉ាំហ្មង burger strawberry អាហ្នឹងហ៎ ចា ហើយណាឆ្ងាញ់ជាងគេ ឆ្ងាញ់តាំង3ឆ្ងាញ់តាំង3រសជាតិ មានដល់3រសជាតិណាហើយតម្លៃគេមិនម៉ាហ្នឹងហ៎ បើកញ្ចប់តែ500ទេចង់ទិញរាយក៏បានចង់ទិញជាប្រអប់ចេះក៏បានដែរ មកកញ្ចប់500ហើយឯងញ៉ាំមួយឡើងចង់ឆ្អែតអីហ្នឹង នំ burger ហៀថងជំនួសអាហារពេលព្រឹកបានមួយផ្លែមួយផ្លែយើងប្រញាប់អីអត់បានធ្វើអីដាក់តាមមកកញ្ចប់មកឆ្អែតនឹងពោះល្អហ្មង ចាំបាច់តែអាហារពេលព្រឹកអីទូភ្ញៀវទូអីហ្នឹងមក គ្រប់កម្មវិធី អូដាក់កម្មវិធីទៀតដាក់បានតាឡងណា អឺណែឯងភ្លេចប្រាប់បច្ចុប្បន្នណាប្រភេទនំ burger នេះគឺមានច្រើនណាស់នៅលើទីផ្សារប៉ុន្តែនំ burger ហៀថងណាគេមានផ្លាកសម្គាល់របស់គេ ណាផ្លាកសម្គាល់ ផ្លាកសម្គាល់របស់គេនេះ OKT ហៀថង100%កូន អូនេះនេះគេដាក់តានេះផលិតផលខ្មែរ100% ហ្នឹងគាត់កូនខ្មែរយើងចា បើកូនខ្មែរយើងហ្មង អាមានអីមកលើក្រោយចេះទិញអីចឹងមក កើអីជាមួយញ៉ុងអាហ្នឹង អត់នៅទេខ្ញុំប្រាប់ហើយម្ដងហ្នឹងប្រាប់តែក្រោកមកឃើញមនុស្សហ្នឹងណា បានមកជុំគ្នាបាយជុំគ្នាម្ដងតើអីទៅ បាទ ទៅសិនណាវានេះដែរមានតរៀននៅផ្ទះដែរ ទៅអាអត់ចាំទេ អត់ទេ ចាំស្អី អត់នៅផង អត់នៅហង អត់ដឹងទៅណាដែរហ្នឹង អឺទៅទៀតហើយយើងចាំប្រាប់ ប្រាប់គាត់ផងថាមកលេង ប្រាប់ចាស់ហើយមកលេង ទៅណា បីរសជាតិរបស់គេនេះម៉ែតែថតចឹង អាកើវាទៅណា ទៅណាហើយទៅមួយម៉ែមកសួរខ្ញុំវិញ អាចោលមកសៀត ម៉ែទៅ វារត់ចោលស្រុកបាត់ហើយមកទៅអញមកពីលួចមន់គេមួយវាហ្នឹង ម៉ែទៅលួចមកគេ លួចចាក់អត្តក្រានហ្នឹង ណាមក វាយកមន់ទៅបាត់វាឃើញម្ចាស់គេវាអត់ប្រាប់អញឲ្យគេចាប់បានអញមិញហ្នឹង ជួយគេចាប់បានមិនផ្ទះវិញ អញរៀបកុំនេះរៀបស្នាដយោយកវាចូលបន្ទប់ទឹកឲ្យវាចាក់មលោម៉ែមកឆ្អែត ហាអាហ្នឹងឯង អញអស់ខ្លួនតែម្ដងអញថត់ទុកអញយកប្តឹងវាបាន10លានត្រៀមចាយកូន លួចមន់គេហើយប្តឹងគេបាន10លានទៀត អញចឹងបើមិនឆ្លាតមិនប្រកែមិនឲ្យពីខ្ញុំទេ សម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចង់បានជាមួយនឹងនំ burger ហៀថងយកទៅលក់បន្តដែលមាន3រសជាតិចាមានរសជាតិ strawberry រសជាតិទុរេនជាមួយនឹងរសជាតិស្លឹកតយយកទៅលក់បន្តបងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទពីរខ្សែណា015 71 76និង76មួយខ្សែទៀត096 6 3ដើម14និង16ចង់បញ្ជាក់ដែរថានំ burger ហៀថងគឺជាផលិតផលក្នុងស្រុកបងប្អូនទាំងអស់គ្នាសំខាន់នៅពេលដែលបងប្អូនជាយកទៅលក់បន្តបងប្អូនត្រូវតែពិនិត្យមើល logo របស់យើងគឺ logo OKT ជាផលិតផលពិតៗរបស់ក្រុមហ៊ុនណាបងប្អូនទាំងអស់គ្នា ហើយនំ burger ហៀថងនេះគឺថាជាប្រភេទនំប៉័ងដែលមានសាច់នំទន់ហើយសំខាន់មានស្នូលនៅខាងក្នុងរសជាតិវិញគឺថាឆ្ងាញ់ខ្លាំងមែនទែនបងប្អូនទាំងគ្នាតម្លៃលក់រាយមកកញ្ចប់ត្រឹមតែ500ទេអញ្ចឹងបងប្អូនអាចរកទិញបាននិយាយរួមទៅគឺរកទិញញ៉ាំគឺមាន25ខេត្តក្រុងនៅកន្លែងណាក៏មានលក់ដែរណាបងប្អូនទាំងគ្នា។